a profissão das minas é... ស្ដីអ្នកទាំងអស់គ្នាយើងមកមើលទិដ្ឋភាពនៅមណ្ឌលគិរីនេះសិសិរដូវនឹងថ្ងៃអ្នកមកលេងគឺកុំភ្លេចត្រូវតែមានបទពិសោធន៍ experience ជាមួយនឹងម៉ូតូកង់4គឺសុបាយយើងមានផ្លូវសម្រាប់ម៉ូតូកង់4ជិះឡើងភ្នំចុះភ្នំគឺយើងអត់ជិះផ្លូវជាទេព្រោះជិះផ្លូវជាអត់សូវសុបាយទេហើយថ្ងៃហ្នឹងបានមួយមួយច្រើនយើងនាំមួយមួយជិះឲ្យវាហុយទៅលោម្ដងដោយសារផ្លូវវាចណោតខ្ពស់អញ្ចឹង passenger ត្រូវចុះដើរសិនយើងដើម្បីសុវត្ថិភាពនេះឃើញទេគឺចុះដើរហើយគឺជីតតកងហើយនឹងអ្នកខ្លះមួយមួយឯងមូលហេតុដែលឲ្យចុះដើរគឺពេលខ្លះចុះទៅវាតតឹងកងអញ្ចឹងតែថាវាជានិស័យឈួរឯងប្រហែលជីវ៉ាមកបានដាក់